អូខេសរសៃអ្នកគ្នាវត្តត្រឡប់មកជួបខ្ញុំម្ដងទៀតហើយប្រូនឹងចាបាទហ្នឹងឯអ្នកគ្នាថ្ងៃណាខ្ញុំមកប្រាប់អ្នកគ្នាពី MS អ្នកគ្នាអាតែងសេវាអ៊ីនធឺណិតនេះបើសិនជាវាឡើងដល់280យើងធ្វើម៉េចតើយើងត្រូវគួរធ្វើម៉េចដើម្បីឲ្យវាធ្លាក់សល100ឬក៏សល90 70អីចឹងទៅវាធ្វើឧទាហរណ៍បើសិន280យើងសល120អីចឹងទៅហើយថ្ងៃហ្នឹងខ្ញុំនឹង show អ្នកគ្នាពីចំណុចហ្នឹងគឺថាអ៊ីនធឺណិតខ្ញុំចាំមើលអ្នកគ្នាគឺថាវា213ចឹងខ្ញុំនឹងប្រាប់អ្នកគ្នាពីកបធ្វើម៉េចបើដែលធ្វើឲ្យយើងធ្លាក់ graphic វិញហ្មងយើងវិញទៅអត់ឡើអត់អាចមកក្នុងចង់ថានៅក្នុង setting mobile យើងនៅក្នុង game mobile យើងគឺវាអាចធ្លាក់អត់អាចឡើងដល់280បានទេវាធម្មតា220អញ្ចឹងខ្ញុំនឹង show អ្នកគ្នាគឺថ្ងៃហ្នឹងអូខេណាហើយសង្ឃឹមថាអ្នកគ្នានឹងពេញចិត្តនឹង video មួយនេះហើយក៏ដូចជា like share ខ្ញុំម្នាក់មួយបាទអូខេឥឡូវយើងធ្វើការចូលទៅ game យើងសិនដើម្បីតេស្ត internet យើងអូខេឥឡូវខ្ញុំធ្វើការចូល classic មកវគ្គសិនអត់អាច classic ទេខ្ញុំក៏ចូលអ្នកគ្នាអញ្ចឹងខ្ញុំធ្វើការ custom ទៅវាលឿនអូខេអ្នកគ្នាឥឡូវយើងហៅពាក្យ custom ទៅគឺមកបាញ់អត់សូវអីអ្នកគ្នាឥឡូវហើយបើសិនជាអ្នកគ្នាចង់ខ្ញុំនៅពង្រៀនអ្នកគ្នាទៀតអ្នកគ្នាអាច comment មកខ្ញុំនឹងធ្វើការពង្រៀនប្រាប់អ្នកគ្នាទៀតអូខេហើយហ្នឹងហើយខ្ញុំនឹង show អ្នកគ្នាពីថ្ងៃហ្នឹងខ្ញុំនឹងប្រាប់អ្នកគ្នាពីធ្វើការ fiction អញ្ចឹងផាត video ផាត់ក្រោយខ្ញុំនឹងនេះយើងតែ custom គឺ internet យើងស្រួលយ៉ាងណាក៏វានៅ60ដែរអញ្ចឹងប៉ុន្តែវាយើងមិនបាច់ទៅខ្វល់កន្លែងហ្នឹងទេយើងខ្ញុំក៏ show អ្នកគ្នា internet ទេកន្លែងដែលយើង network របស់យើងអញ្ចឹងឧទាហរណ៍វា208យើងធ្វើឲ្យសម120យើងធ្វើមិនអូខេឥឡូវយើងចូល setting មកយេពេលយើងរៀនយើងចូល setting ណាអ្នកគ្នាអូខេកន្លែងនេះគឺដាក់ strange ជប៉ុនយើងអាច download បានតែខ្ញុំអត់ download ទេហ្នឹងហើយគឺកន្លែង control តបយើងអស់ឲ្យដល់ក្រុមអស់ក្រុមនេះទៀតអ្នកគ្នាអមែនទេ interface មែនណាអូខេអូ basic អ្នកគ្នា speak mode អូខេអ្នកគ្នាហ្នឹងហើយខ្ញុំឃើញហើយគឺយើងកន្លែង basic ណាគឺយើងចូល setting មកគឺវាមុនដំបូងគេអស់យើងអស់ឲ្យដល់ក្រុមអ្នកគ្នាគឺថានេះកន្លែង speak mode ណាបើសិនជាបងអ្នកគ្នាអស់អ្នកគ្នាបើក on មកគឺវាកាត់ on ហ្នឹងយើងកាត់បន្ថយ like កាត់បន្ថយកុំឲ្យវាស៊ីមេខ្លាំងពេកអញ្ចឹងណាឧទោវាបើទស្សនៈយើងកំពុងលេងយើង slow ឡើងដល់280អញ្ចឹងឬក៏យើងលេងមកបាត់កើតទេយើងត្រូវយើងលេងអាកើតទេមានអ្នកខ្លះសួរញ៉ាំប្រូខ្ញុំលេងមកបាត់កើតឥន្ធនៈខ្ញុំ slow ធ្វើ C អញ្ចឹងហ្នឹងហើយយើងបើក on មកអ្នកគ្នាចំពោះអ្នកនៅខេតអីគឺ internet វាសើខ្លាំងអីអញ្ចឹងយើងបើក on មកកន្លែង network setting អញ្ចឹងវានឹងធ្លាក់ graphic វាអីមែនធ្លាក់ graphic វានឹងធ្លាក់ like ឲ្យអ្នកគ្នាសារតែ120អញ្ចឹងខ្ញុំសូមអ្នក recommend ទាំងអស់អ្នកដែល game mobile ទាំងអស់គឺធ្វើការបើក on កន្លែងហ្នឹងមកយើងនឹងធ្លាក់ graphic ឯងធ្លាក់ graphic ឡូតធ្លាក់ slow what the hell អត់ដឹងថៃឲ្យចង់និយាយធ្លាក់ graphic ហេតែស្អោយើងឯងស្អោយើងឯង smooth ធម្មតាអូខេហ្នឹងហើយវីដេអូហ្នឹងខ្ញុំក៏ show អ្នកគ្នាប៉ុណ្ណឹងឯងគឺថាធាក់ graphic រហូតមកវីដេអូហ្នឹងខ្ញុំមានប៉ុណ្ណឹងអរគុណអ្នកគ្នាខ្លាំងមែនតើបានតាមដានវីដេអូហ្នឹងពីដើមរហូតដល់ចប់បាទជួយគ្នានៅពេលក្រោយៗទេ bye